មហាជនភ្ញាក់ផ្អើលក្រោយឃើញអ្នកស្រីត្រីដាណាដឹកដៃកូនច្បងណាភីនចុះធ្វើសប្បុរសធម៌ជួយដល់អ្នកមានម្នាក់បាននឹងកំពុងជួបការលំបាកប្រិមត្តច្បាស់ជាស្គាល់ហើយអ្នកស្រីត្រីដាណាគឺជានារីម្នាក់ដែលមានចិត្តសប្បុរសនិងចិត្តជ្រះថ្លាអ្នកនាងតែងតែជួយចែករំលែកនៅទុក្ខលំបាកទៅដល់ប្រជាពលរដ្ឋមួយចំនួនតាមរយៈការផ្តល់ថវិកានិងមុខរបររកស៊ីជាដើម យ៉ាងណាមិញថ្មីៗនេះគេឃើញថាអ្នកស្រីត្រីដាណាបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយលេចវត្តមានរបស់កូនស្រីច្បងរបស់អ្នកស្រីនៅក្នុងការធ្វើអំពើសប្បុរសមួយដែលមានការខុសប្លែកពីរដងព្រោះអីរដងមានតែអ្នកស្រីនិងប្តីទេដែលចុះទៅជួយផ្ទាល់ដល់ប្រជាពលរដ្ឋក្រីក្រមួយចំនួននៅតាមបណ្ដាខេត្តនានា នេះបើយោងទៅតាមគណៈនៃ Facebook Page របស់អ្នកស្រីត្រីដាណាផ្ទាល់បានធ្វើការបង្ហោះឲ្យដឹងថាខ្ញុំមិនដឹងនិយាយម៉េចឲ្យត្រូវទេចង់ស្រក់ទឹកភ្នែកតាមជូនថាវិការគាត់គាត់ជុំគាត់ថាមិនដែលស្គាល់មិនដែលកាន់លុយប៉ុណ្ណឹងទេតាំងតាពីកើតមកលោកយាយនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពីការភ្នែកទាំងសងខាងខ្ញុំមិនសូវដឹងច្បាស់ទេតែសួរអ្នកភូមិថាគាត់នៅតែម្នាក់ឯងគ្មានកូនចៅទេឱ្យលោកយាយអើយលោកយាយ ជីវិតចុងក្រោយហេតុអ្វីក៏លំបាកយ៉ាងនេះមើលឃើញកូនខ្ទឹមគាត់ពិតជាកំសត់ណាស់ខ្ញុំមិនដឹងថាគាត់រស់នៅយ៉ាងម៉េចដែរហើយអំណោយនេះប្រគល់ជូនផ្ដាំអ្នកជិតខាងជួយមើលគាត់សង្ឃឹមថាអាចជួយសម្រួលគាត់បានមួយរយៈជីវិតគឺបែបនេះឯងឃើញហើយខ្លោចិត្តជាមួយគ្នានេះដែរបន្ទាប់ពីបានឃើញដូច្នេះហើយធ្វើឲ្យមហាជនជាច្រើនសម្ដែងអារម្មណ៍សប្បាយចិត្តមែនទែន ចំពោះការជួយរបស់អ្នកស្រីត្រីដាណាទៅកាន់អមស្រីម្នាក់ដែលជាជនក្រីក្រនិងកំពុងតែលំបាកខ្វះខាតខ្លាំងគ្មានកូនចៅជាទីពឹងគឺរស់នៅតាមម្នាក់ឯងមហាជនក៏បានលើកសរសើរទៅដល់កូនស្រីរបស់អ្នកស្រីផងដែរមានរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់មិនចាញ់បានទេមិនត្រឹមតែប៉ុណ្ណោះនាងក៏មានអត្តចរិតលក្ខណៈសុភាពរាបសារគួរឲ្យស្រឡាញ់ខ្លាំងណាស់ដែរបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជារឿង គួរឲ្យអាណិតអាសូរមែនទែនទៅដល់អមស្រីម្នាក់នេះមិនដឹងថាតើគាត់រស់នៅយ៉ាងម៉េចទេបើគាត់ងឹតភ្នែកទាំងពីរអញ្ចឹងណាហើយបាយទឹកបាយអីមិនដឹងពីណាដាំពីណាអីឲ្យហ្នឹងមើលទៅគឺគាត់ដូចជីវិតធានាខ្លាំងណាស់បាទហើយភ្នែកក៏ងងឹតទៀតនេះហើយគេហៅថាជីវិតវាតែងតែជួបនៅបញ្ហាលំបាក អ្នកខ្លះក៏កើតមកស្រួលទៅអ្នកខ្លះក៏កើតមកជួបទុកវេទនាអញ្ចឹងទៅបាទអ្នកខ្លះគឺថាមកជីវិតហ្នឹងសឹងតារសុខគ្មានទេបាទកើតមកមកជីវិតហ្នឹងជួបតែរឿងលំបាកអញ្ចឹងបានថាយើងនៅក្មេងៗត្រូវតែខំប្រឹងប្រែងតស៊ូក្នុងជីវិតកុំឲ្យជួបរឿងលំបាកហើយយើងខ្លាចហត់នឿយពីក្មេងនោះចាស់ទៅក៏វាពិបាកដែរអញ្ចឹងហើយបានចាស់ចាស់គាត់ផ្ដាំថាសុខចិត្តឲ្យនឿយហត់ពីក្មេងបាទកុំដូចគាត់អញ្ចឹងណាគាត់តែងតែប្រ
dương không prăng bị khmer nhân đậm bấy rớt trọt xâm bắt tốt xâm rạp khuôn ái nơi bị đại trả tờ bàn. Bà thầy mưu tiêu kìa xôn ổ côn tự đào nạc sợi tỷ đàn đá đã có tay tầm miên sân đàn chất sạp rõ chúi tự đào bọc ôn đã chúp nơi ca lập bạ bàn. Hai chúm nụ ai ôm sợi kìa xôn ổ côn nâng cổ rộp chôn bơ đàn nạc sợi nâng cổng cụ xa ai xong bọc góp ta sợi sọc sợi chúm ra hình bàn. Bà thầy chạy tầng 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 ảnh bắt bỏ đồn miên ích xong bắt xong bật chọn tầm bà này chúc nên video kào tiệt xôn ổ côn xôn cổ rộp lìa.